ចែកពូជស្រូវសែនក្រអូបនិងពូជស្រូវអូអឹម51ប្រមាណ11តោនដល់កសិករស្រុកប្រាសាទបាគងនៅខេត្តសៀមរាបគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានផ្តល់ពូជស្រូវសែនក្រអូបនិងអូអឹម51ចំនួន11តោនទៅដល់ប្រជាកសិករដែលបានទទួលរងគ្រោះដោយទឹកជំនន់ចំនួនសរុប5ឃុំស្មើនឹង110គ្រួសារស្ថិតនៅក្នុងស្រុកប្រាសាទបាគងខេត្តសៀមរាបលោកងានភិរុនអភិបាលរងនៃគណៈអភិបាលខេត្តសៀមរាបបានឲ្យដឹងកាលពីថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2020កាលពីម្សិលមិញនេះដែលប្រជាកសិករបានទទួលពូជស្រូវពីរប្រភេទគឺស្រូវសែនក្រអូបនិងពូជស្រូវ OM 51លោកទាកំសុនប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបញ្ជាក់ថាខេត្តសៀមរាបមានផ្ទៃដីបង្កបង្កើនផលស្រូវរដូវវស្សាឆ្នាំ2020 186,300 ហិកតាដែលរងផលប៉ះពាល់ដោយសារទឹកជំនន់សរុប128,053 ហិកតាលើ9ក្រុងស្រុកមានប្រជាកសិកររងគ្រោះ11,131គ្រួសារនិងខូចខាតស្រូវប្រាំងសរុប203ហិកតាស្មើនឹង414គ្រួសារលោកងានភិរុនអភិបាលរងខេត្តបានលើកឡើងថារាជរដ្ឋាភិបាលបានធ្វើការអភិវឌ្ឍលើគ្រប់វិស័យជាពិសេសវិស័យកសិកម្មឧស្សាហកម្មកំពុងតែដើរតួនាទីយ៉ាងសំខាន់ក្នុងការជំរុញការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាតិរក្សានៅសន្តិសុខស្បៀងអាហារសម្រាប់ប្រជាជនកម្ពុជានិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋរួមទាំងដំណោះស្រាយបញ្ហាប្រឈមពីគ្រោះទឹកជំនន់ផងដែរលោកបញ្ជាក់ថាកម្ពុជានឹងប្រែក្លាយកសិកម្មកម្ពុជាជាកសិកម្មទំនើបមានលក្ខណៈប្រកួតប្រជែងដើម្បីបង្កើនប្រាក់ចំណូលគ្រួសារកសិករចំពោះរឿងនេះដែរលោកអភិបាលរងខេត្តបានណែនាំដល់ប្រជាកសិករត្រូវយកពូជស្រូវទាំងនេះទៅបង្កបង្កើនផលក្នុងការស្ដារឡើងវិញដែលជាពូជស្រូវមិនរើសរដូវនេះគឺសម្ដែងនៃការយកចិត្តទុកដាក់មួយពីសំណាក់ថ្នាក់ដឹកនាំដែលបានយកចិត្តទុកដាក់ទៅលើផលប៉ះពាល់របស់ប្រជាពលរដ្ឋនិងបានជួយឧបត្ថម្ភជាស្រូវពូជទៅដល់គាត់ដើម្បីឲ្យគាត់យកទៅបង្កបង្កើនផលស្ដារឡើងវិញនៅពូជស្រូវដែលបាត់បង់ទៅហើយការពីគ្រោះទឹកជំនន់នោះ